រឿងមួយទៀតឥឡូវបើនិយាយរឿងកំពង់ធំហើយនិយាយកំពង់ធំមួយទៀតសុំជូនព័ត៌មានមួយទៅដល់លោកឧត្តមសេនីយ៍តូអុកុសលស្នងការនគរបាលខេត្តកំពង់ធំក៏ដូចជាឯកឧត្តមអភិបាលខេត្តកំពង់ធំនិងមន្ត្រីជំនាញនគរបាលជាតិឲ្យបានជ្រាបថាមានប្អូនប្អូនជាច្រើនដែលទូរស័ព្ទមកខ្ញុំថាការប្រឡងជ្រើសរើសក្របខ័ណ្ឌនគរបាលខេត្តកំពង់ធំកំពុងតែពាក់ព័ន្ធនឹងអំពើពុករលួយដោយអ្នកខ្លះថាអស់10000អ្នកខ្លះ15000អ្នកខ្លះ8000ចាមានហាងជួបមានហាងឆេងអញ្ចឹងទេបងប្អូនទាំងអស់នោះខលទូរស័ព្ទមកខ្ញុំថ្ងៃមុនខ្ញុំទៅកំពង់ធំខ្ញុំអង្គុយញ៉ាំកាហ្វេខ្ញុំក៏បានលើគេទៅចែកអំពីហាងឆេងនេះដែរហាងឆេងនេះដែរបើសិនជាវាមានហាងឆេងយ៉ាងដូចនេះមែនខ្ញុំសូមជម្រាបព័ត៌មាននេះទៅដល់នាយឧត្តមសេនីយ៍នេតសវឿនអគ្គមេអគ្គស្នងការនគរបាលជាតិនិងសម្ដេចកាឡាហោមសោះខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏ដូចជាអគ្គតិការនៃអគ្គតិការដ្ឋានក្រសួងមហាផ្ទៃអធិការកិច្ចមេតាត្រួតពិនិត្យដោយក្តីអនុគ្រោះជូនប្រជាពលរដ្ឋព្រោះក្មួយក្មួយប្អូនប្អូនពិតមែនតែគាត់គ្មានលុយតែគាត់មានចំណេះដឹងគាត់ក៏ចង់ចូលរួមបំរើជាតិដោយស្មោះដែរដូច្នេះចុះបើឥឡូវគេយកលុយសោកអស់ហើយតើកន្លែងដែលពួកគាត់គ្មានលុយនោះតើយ៉ាងណានេះសូមនិយាយតិចមិនមែនខ្ញុំចោតឬខ្ញុំនិយាយថាលោកអុកសលអ្នកយកឬអីទេណានេះជាព័ត៌មានមួយដែលគេផ្ដល់ឲ្យខ្ញុំហើយខ្ញុំផ្ដល់ទៅលោកអុកសលវិញនិងផ្ដល់ទៅក្រសួងមហាផ្ទៃផ្ដល់ទៅអគ្គស្រងការនគរបាលជាតិដើម្បីឲ្យជ្រាបព័ត៌មាននេះដើម្បីធ្វើការស៊ើបអង្កេតមិនត្រឹមតែប៉ុណ្ណោះគេក៏បានថាស្នងការនឹងមន្ត្រីនគរបាលម្នាក់នោះចង់ទាស់គ្នាអារឿងថាវិការនោះអានេះគ្រាន់គេប្រាប់ខ្ញុំចង់មកហើយបើសិនជាលោកឧត្តមសេនីយ៍តូអុកសលថាអត់ទេរឿងនេះមិនប៉ិតទេបកស្រាយខ្ញុំនឹងបកស្រាយជូនតែបើសិនជាខ្ញុំច្បាស់ជាងខ្ញុំនៅរក្សាពាក្យដើមដដែលបាទនឹងរឿងនឹងមួយ